ស្អែកត្រូវប្រកល់លុយ 8,900 ដុល្លារឲ្យថ្លៃបណ្ដាការឲ្យខាងស្រីពេលល្ងាចស្រាប់តែព្រឹកឡើងឆេះម៉ត់គ្មានសល់ដោយសារតែចាស់ប្រិយមិត្តពុកម៉ែបងប្អូនជាច្រើនមានការភ្ញាក់ផ្អើលជាខ្លាំងដោយការពេលថ្ងៃទី 16 ខែកុម្ភៈឆ្នាំ 2023នៅក្នុងភូមិកប់ភ្លុកសង្កាត់ភ្លើងឆេះរទេះខណ្ឌកំបូល រាជធានីភ្នំពេញមានអគីភ័យបានឆាបឆេះផ្ទះប្រជាពលរដ្ឋមួយខ្នងរងការខូចខាតបង្កការភ្ញាក់ផ្អើលដល់បងប្អូនប្រជាពលរដ្ឋនាំគ្នាជួយអន្តរាគមន៍ទាន់ពេលវេលាតែសំណាងអាក្រក់លុយទុកត្រៀមឲ្យថ្លៃបណ្ដាការខាងកូនស្រីសរុប 8,900 ដុល្លារត្រូវបានអគីភ័យឆាបឆេះគ្មានសល់ខណៈម្ចាស់រវល់ចាក់ចេញទៅធ្វើការងារនិងលក់ដូរចាក់សោទ្វារចោលក្នុងនោះដែរម្ចាស់ផ្ទះរងគ្រោះមានឈ្មោះនួនភិរុនភេទប្រុសអាយុ 45 ឆ្នាំមករបរមេជាងសំណង់មានប្រពន្ធឈ្មោះ មលូរិះសាអាយុ 42 ឆ្នាំមករបរលក់ដូរមានកូនចំនួន 3 នាក់រស់នៅផ្ទះកើតហេតុចំណែកផ្ទះកើតហេតុសង់ពីថ្មប្រក់សង្កសីផ្ទាល់ដីទំហំ 5m x 8m ខូចខាតសម្ភារៈក្រេបពូកខ្នើយខោអាវលុយចំនួន 8,900 ដុល្លារ បំរងត្រៀមទុកឲ្យថ្លៃបណ្ដាការខាងកូនស្រីដែលដាក់ក្រោមពូកត្រូវបានភ្លើងឆេះអស់រលីងសល់តែគ្រឿងអលង្ការដាក់នៅក្នុងទូផ្សេងទៀតມັນបានបាត់បង់ខូចខាតឡើយមុនកើតហេតុម្ចាស់មិននៅផ្ទះទេចាក់សោទុកចោលស្រាប់តែមានផ្សែងហុយចេញពីក្នុងផ្ទះ តើផ្អើលអ្នកភូមិនាំគ្នាជួយគាត់បើកទ្វារក្រោយគាត់ដំបូលចូលបាញ់ទឹកពន្លត់ភ្លើងរលត់ទៅវិញហើយតើម្ចាស់ទៅដល់ស្រែកត្រហូយំស្លន់ស្លោហើយសមត្ថកិច្ចអាជ្ញាធររថយន្តពន្លត់អគ្គិភ័យចំនួន 3 គ្រឿងទៅដល់ជួយបាញ់ទឹកបន្ថែមទៀត ស្ត្រីរងគ្រោះបានឲ្យដឹងថាគាត់បានចូលស្ដីដណ្ដឹងកូនស្រីគេហើយបានត្រៀមលុយថ្លៃបណ្ដាការនៅល្ងាចថ្ងៃនេះផងឥឡូវត្រូវបានភ្លើងឆេះអស់លុយបណ្ដាការរលីងតាមការពិតជាក់ស្ដែងក្រអគីភ័យនេះផ្ដើមចេញពីទុសេខ្សែភ្លើងកង្ហារដែលម្ចាស់ ដោតទុកចោលក្នុងបន្ទប់តើភ្លើងឆេះរៀលអស់សម្ភារៈលុយកាក់ក្នុងបន្ទប់ចំណែកគ្រឿងអលង្ការដាក់នៅក្នុងទូផ្សេងមិនបានបាត់បង់ឡើយចា៎ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាន និងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាសសូមអរគុណសូមជម្រាបលា